ជម្រាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រការផ្សាយរបស់ទូរទស្សន៍ TNM TV អនឡាញបាទវិលមកជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីដំណឹងអ្នកស្រុកបាទដែលបផ្សាទាយចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រហើយថ្ងៃនេះដែរគឺដោយសារតែអវត្តមានរបស់លោកម៉ែនសុជាតាដែលលោកជាប់មានធុរៈផ្ទាល់ខ្លួនបាទអញ្ចឹងទេខ្ញុំបាទថ្ងៃនេះគឺមានលោកឧត្តមបាទដែលចូលមកសម្រាប់សម្រួលនៅក្នុងកម្មវិធីដំណឹងអ្នកស្រុកនេះហើយជាធម្មតាកម្មវិធីដំណឹងអ្នកស្រុកគឺយើងតែងតែពំនាំនៅព័ត៌មានផ្សេងផ្សេងដែលកើតមានតាមមូលដ្ឋាននានាដែលអ្នកស្រុកអ្នកភូមិបាទប្រជាពលរដ្ឋយើងបានផ្ដល់ឲ្យក្រុមការងាររបស់ទូរទស្សន៍ TNM ហើយកម្មវិធីដំណឹងអ្នកស្រុកនេះផងដែរតែងតែទទួលបាននៅការឧបត្ថម្ភគាំទ្រពីគម្រោងវ៉ាណេតសវណ្ណភូមិដីឡូបាទអញ្ចឹងក្រុមហ៊ុនសវណ្ណភូមិវ៉ាណេតសវណ្ណភូមិលក់ដីឡូនេះគឺថាទទួលបាននៅការជឿពីអតិថិជនច្រើនណាស់បាទលោកអដាមគឺដោយសារតែទីតាំងដីឡូវ៉ាណេតសវណ្ណភូមិនេះគឺមានសក្តានុពលមែនទែនដែលស្ថិតនៅតំបន់ដែលជាតំបន់សេដ្ឋកិច្ចផងហើយមានផ្លូវបេតុងធំទូលាយបាទមានផ្សារទំនើបមានសាលារៀនមន្ទីរពេទ្យជាដើមដែលធ្វើឲ្យអតិថិជនជាច្រើនបាទបានបណ្ដាក់ទុនក៏ដូចជាចំណាយនៅទួននឹងទៅបងរំលោះបាទឬក៏ខ្លះទៅក៏ទិញដោយឲ្យលុយទាំងដាច់តែម្ដងបាទហើយអ្នកខ្លះទុកគាត់មានលទ្ធភាពល្មមល្មមក៏មានសមត្ថភាពអាចទិញដីឡូវ៉ាណេសវណ្ណភូមិផងដែរដោយបងរំលោះអីជាដើមអញ្ចឹងទៅលោកឧត្តមជាអតីតបាទតារាជើងចាស់មួយរូបដែរណាលោកឧត្តមអញ្ចឹងលោកឧត្តមក៏លើថាជាមិត្តភក្តិរបស់លោកយុទ្ធរាចន្ទនីដែលជាម្ចាស់គម្រោងដីឡូវ៉ាណេសវណ្ណភូមិហើយដូចជាមានតារាផ្សេងៗទៀតជាច្រើនបាទដែលបានចាប់អារម្មណ៍និងបានទៅជិវដីឡូវ៉ាណេសវណ្ណភូមិលោកអាដាមបាទអរគុណលោកយុកតុងបាទវ៉ាណេសវណ្ណភូមិបាទគឺមានលោកយុទ្ធរាចន្ទនីបាទគាត់ជាអ្នកឈរឈ្មោះតំណាងឲ្យក្រុមហ៊ុនវ៉ាណេសវណ្ណភូមិលក់ដីឡូបាទគឺថាមានសេវាបង់រំលោះសម្រាប់អតិថិជនគ្រប់មជ្ឈដ្ឋានទាំងអស់បាទគឺថា5ម៉ែត្រគុណ20បាទតម្លៃតែ4500ដុល្លារតែប៉ុណ្ណោះហើយសម្រាប់វណ្ណេសវណ្ណភូមិមកគឺថាមានដីឡូនិងផ្ទះល្វែងដែលអាចបង់រំលោះនឹងទិញដាច់មុខក៏បានក៏ប៉ុន្តែគឺថាវណ្ណេសវណ្ណភូមិគឺចេញប្លង់រឹងឲ្យទៀតបាទសម្រាប់ប្លង់នីមួយនីមួយហើយក្នុងនោះទៀតសោតគឺថាមានតារាមួយចំនួនក៏គាត់បានទៅទិញបងរំលោះនិងទិញផ្ទះល្វែងនោះនិងទិញដីខ្លះទៅគាត់ទុកសាងសង់ខ្លួនគាត់ចឹងដែរពីវណ្ណេសវណ្ណភូមិបាទ